ពួកគាត់គឺជាអ្នកការពារនៃសាស
الذين صبروا جلاء نصارى الله، والذين معه أشداء على الكفار رحماء بينهم. حال الله نحن بجمع من قبل من قبل تقاعد تسعى جبنا كتشان جبنا كفار قبل رحماء بينهم ومن تكسى أخرين من قيمنا ربيع قبل من قبل نصمى ربط بطان صمى تراهم ركعوا سجدين يبدأون قبل منه يبدأون قبل من الله ورضوانا نحن كنا أوكي تجينا كروك تجينا السجود كما يقول سكارا تجيبوا الله سبحانه وتعالى كما يلي كما تطوعان كما يدعان تطوعان كما يجد ما أمي الله سبحانه وتعالى سيناهم في وجوههم من حتى السجود هذا أسنان ربما كنا تجينا لأنه ربما كنا មិនមែនបានថាអ្នកដែលសម័យច្រើនអ្នកដែលសយោច្រើនគឺមានស្នាមនៅក្នុងឆ្នាំទេហើយច្រើនទៅនៅក្នុងជាតាគាត់ជាប្រអិមកាទៀតគាត់បាននាំទៅវាយមកពីក្នុងបាសតាមមានឱកាសដាក់ណាគាត់ថាការពីមុនមកខ្ញុំបានយកច្រើនណាសញ្ញាដែលស្ថិតនៅលើណាឬក៏នៅលើមុខរបស់ការកិត្តិកម្មរបស់ព្រះអង្គតាមពិតនោះគឺជាពលិគឺជាលោគឺជាចក្រាគឺជាពលិដែលបានដែលឃើញមកពីសពអស់ពីនិញពីសបាយនេះមកជាពីសុភមង្គលដែលមាននឹងរួមចិត្តរបស់ព្រះអង្គហើយនឹងភាពថាតាមគូសមានចិត្តនឹងនោនៅក្នុងមានចិត្តស្ងប់នៅក្នុងចិត្តរបស់ព្រះអង្គនេះហើយគឺជាអត្តសញ្ញាណបតាអ្នកដែលសុជោអ្នកដែលគោរពសក្ការៈទៅចំពោះអង្គសុខានុមូលបតាយកចូលមកក្នុងអាយ៉ាបានយកបតាទៅយ៉ាងនេះក៏ត្រូវហូបទៅរត់នោះហើយគឺជាសញ្ញាអត្តសញ្ញាសម្គាល់ថាអង្គសុខានុមូលបតាយ៉ាងបានគំនិតក្រាស់ផងដែរនៅក្នុងគំពីរតមកមួយទៀតว่ามาตาโลกเป็นจริงกับสารไม่พอตราจะชอบเอาฟ้าจะเอาฟ้าสั่งกับฟ้าสั่งว่าอาลัสโซเป็นยอดดีกุศลร้องเรียกอิบบีฮิมุลกุฟาให้สัญญาสัญญาระบบโอเคแต่มาดูเรื่องนึงต้องคุยกันยืนนุ่งคือเปลี่ยนตัวจีรบจีบมุดได้การประกอบใจคนโลกใจรถให้คนโลกฟังคนโลกแล้วเริ่มมองតែធ្វើអោយកសិករដែលបង្កបកម្មផលនោះមានការសមាជិកហើយអស់ស្មានអពតាលមកលើកបានលើកសរសើរអំពីពលណាសម្បត្តិតាមនេះរីយាវិរុធិមុលកុសលតាមនេះឲ្យពួកអ្នកដែលប្រឆាំងហើយមកពួកអ្នកកុសលវិមានទឹកខំសម្មាវិមានទឹកចូលណែវិមានទឹកជានិច្ចនៅក្នុងមក
ោផ្កាស្រស់ហើយលោកណាម្នាក់តែគំនិតចិត្តចង់ធ្វើអ្វីមួយឲ្យខ្វះខោរបស់ខ្លួនរបស់ផ្កាស្រស់ហើយចិត្តរបស់ណាពួកលោកហើយជាអ្នកដែលរកព្រំលឹកនៅក្នុងនេះគឺជាពួកគូហ្វាអ្នកដែលប្រចាំជាមួយព្រះអង្គអ្នកដែលប្រចាំជាមួយព្រះសម្ដេចនៅក្នុងអាយុទីរបស់សម្ដេចអង្គតាឡាបានទទួលផងដែរفالسابقون الأولون من المهاجرين والأنصار والذين اتبعوهم بإحسان رضي الله عنهم ورضوا عنه وأعد لهم جنات تجري تحتها الأنهار خالدين فيها أبدا ذلك الفوز العظيم بلدنا قطع ندى من قلوب الله لقطع ند مهاجرين ند أنصار ហើយបងប្អូនអ្នកដែលបានដើរតាមមាគ៌ារបស់ពុទ្ធេបដិថាគឺមាគ៌ារបស់ពុទ្ធោសាហិតនៅក្នុងមហាជីវិនិងពុទ្ធអសោនោះតើត្រង់ត្រូវអល់ឡោះនឹងទុំចិត្តចំពោះពុទ្ធេហើយពុទ្ធេអបិចិត្តចំពោះខ្លួនឯងហើយត្រង់បានរៀបចំទុកសម្រាប់ពុទ្ធេនៅខាងសួរដែលមានគុណជាច្រើនហូកាច់ទីក្រោយដល់ពុទ្ធេក្នុងនោះជាអង្គការទាំងនោះហើយគឺជាជោគជ័យយ៉ាងផងដែរបងប្អូននេះគឺជាលក្ខណៈសម្បត្តិដែលអល់ឡោះស្មារតីរបស់តាឡាបានលើកសរសើរអំពីបណ្ដាសហវត្តរបស់បងប្អូនយើងឃើញថាតាមនេះអាយតិគ្រប់គ្រងណាស់សម្រាប់យើងជាអ្នកអានសិកាវត្តជាម៉ាស្មារតីជាអ្នកដែលមានទីកាលីមាសហាដាឡាអ៊ីឡាហ៊ីឡឡោះមុហម្មាឌុរ៉ស៊ូលឡោះគំថាឡាទីអាយតសុខតរអាយតឬកំពុងអាយតក៏ជាខកាក៏ចាំបាច់លើយើងត្រូវតែមានអ៊ីម៉ានត្រូវតែមានជំនឿដាក់ខាងដែរហើយមិនមានត្រឹមតែអាយតនេះទេគឺមានអាយតជាច្រើនទៀតតាមជាប្រតិកម្មទៀតនៅក្នុងសាស្ត្ររបស់មកមកតពីនេះមកយើងថាលោកណាម្នាក់នាំចូលដល់មនុស្សទាំងអស់អ្នកណាម្នាក់តែនិយាយអំពីបាក់ព័ន្ធគឺតកិត្តិយសរបស់បណ្ដាសហរដ្ឋនរណាម្នាក់តែមើលងាយទៅចំពោះសហរដ្ឋឬក៏នរណាម្នាក់តែចង់ប្រកាន់ប្រកទៅលើបណ្ដាសហរដ្ឋទឹកប្រកបដែរអ្នកនោះគឺជាអ្នកដែលប្រឆាំងជាមួយនឹងរបបអ្នកនោះគឺជាអ្នកដែលប្រឆាំងជាមួយនឹងប្រសពអ្នកនោះហើយមានប្រកាន់ចាត់ទុកថាជាអ្នកដែលមានជំនឿទូទៅទឹកប្រកបណាស់អ៊ីស្លាមមកតែបងនៅពុទ្ធនៅឡើយហើយជាហើយតាមនាមមូហាម៉ាត់សល្លាឡោះអាឡៃហ៊ីវ៉ាសឡាមហាមថាមិនអរណាម្នាក់តែជាមនុស្សរបស់គាត់ណាណាម្នាក់តែបានតាមខ្លួនតែជាអ្នកដែលមានមកតាមជេឬមកប្រមាថតបណ្ដាសហបណ្ដាម្នាក់ក្នុងចំណោមបណ្ដាសហបរបស់លោកឡើយលោកបានប្រសាទថាបើតសុផស្មាប៊ីថាអានាហាគុហាន់ទៅមកអរិនតាបានما برضى مدعى عليهم ولا نسي قومي من هذا جوكو نعم كم شيء كم برماء وناسا من وقع مصا تبرتنا برسن من هنا نعم نعم جونا مدعى قومي يتفر كان قومي مير قومي رحوم قومي مدعى قومي طال قومي مدعى قومي តែបណ្ដាសហវត្ត50ដែរឬក៏សូម្បីតែមួយកញ្ចក់ដៃក៏មិនអាចស្មើនឹងអ្វីដែលបណ្ដាសហវត្ត50ដែរ
នៅក្នុងហាជីផ្សេងទៀតដែលយើងមូហាម៉ាត់សុលឡោះអាឡៃហ៊ីវ៉ាសាឡាមបានយកមកមិនសពអស្ហាប៊ីហ្វារៃដាលូបោបានមឡាកាមីវ៉ាន់ណាសៀជម៉ៃមីមានថាវណ្ណហាថាជីវណ្ណហាដាប្រមាតរបស់ណាសហមរបស់ខ្ញុំទឹកប្របណាគេនឹងទទួលឡើងណាអំពីអល់ឡោះទទួលឡើងណាអំពីអណ្ដាមឡាកាទាំងអស់ក្នុងរបស់ជាជាហើយនឹងទទួលឡើងណាអំពីមកុំទាំងអស់ទូទាំងនេះទៅបងប្អូនថាតែជាយើងត្រូវតែប្រកបនេះហើយគឺជាគោលជំនឿរបស់យើងប្រកបតែក៏នៅក្នុងមហាសាហាបរបស់នាយយមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាមហើយរាល់ជំនឿរាល់ការអានថាទុយពីនេះទៅប្រកបថាមិនមែនជាជំនឿរបស់ហើយសិនថាវ៉ាជាឡាហើយមិនមែនជាជំនឿតែស្រោបទៅនឹងពលីអង្គការមិនមែនជាជំនឿតែស្រោបទៅនឹងសំណាងរបស់ព្រះយេស៊ូវមហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាមបានប្រងនេះក៏ជាអានអំពីបានថានេះជាគំរូនៃទីមានការយកទីទៅទីរបស់ក៏ដែលមានទីដល់ទៅទីនៅក្នុងរបស់របស់នេះអពុរោយាដាវាស្ថិតនៅក្នុងវត្តវិស័យនៃទីព្រះដំវាស្ថិតនៅក្នុងឧបរោគនៃរបស់នេះالحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين اللهم بارك وسلم اللهم صل وبارك وسلم على عبدك ورسولك محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين وسلم تسليما كثيرا أما بعد فيا عباد الله أوصيكم بالله تقوى الله فقد فاز المتقون وقالوا جنودنا في كتاب القرآن فاتقوا الله سبحانه وتعالى فكنت تعرف الأحكام وقالوا بما أولا جنود بن رقم عن نبي أوصيكم جنود لتوم من صحابة ربنا نبي محمد صلى الله عليه وسلم أوصيكم جنود ដែលតបស្រង់ចេញពីគម្ពីរកូរ៉ានគឺជាគោលជំនឿដែលតបស្រង់ចេញពីសំណាក់ព្រះនាមយេស៊ូវគ្រីស្ទសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមហើយក៏យើងត្រូវតែឆ្លាក់ហើយមិនប្រកប្រយ័ត្នប្រសិនបើមានមនុស្សម្នាក់ឬក៏ជាប្រកអានគឺឬក៏ជាប្រកឈួរនៅជាពិសេសនៅក្នុងបណ្ដាញសង្គម Facebook ឬក៏ YouTube ឬក៏ផ្សេងផ្សេងទៀតមនុស្សម្នាក់ដែលបាននិយាយហើយប៉ះពាល់នៅកិត្តិយសគេឈ្មោះរបស់បណ្ដាសហរដ្ឋទឹកប្រតបណាស់យើងត្រូវដឹងថាអ្នកនោះហើយគឺជាសត្វការប្រជាអ្នកនោះហើយគឺជាអ្នកប្រជាជាមួយនឹងអល់ឡោះប្រជាជាមួយនឹងរ៉ាសូលុលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមអត់ពុទ្ធជាពួកគេរកផ្លាស់មកពីណាយ៉ាងច្រើនយ៉ាងណាក៏ដោយអត់ពុទ្ធជាផ្លាស់តាមនោះយើងគ្រប់ស្គាល់យើងគ្រប់ទាំងយើងគ្រប់ចេះយ៉ាងណាក៏ដោយគឺយើងត្រូវដឹងថាប្រសិនបើអ្វីដែលយើងមកដល់នោះគឺមានសូសនាយើងដើម្បីឆ្លើយតបប៉ុន្តែប្រសិនបើបោះតាមតែយើងលើកចូលមកនោះយើងជឿរបស់ដល់យើងរកជឿឬក៏លើកពីសមត្ថភាពរបស់យើងយើងចាត់ទុកថាអ្វីដែលយើងខិតចំណងមកនោះហើយគឺជាវិបត្តិគឺជាអ្វីដែលអាចជាទៅតាមអ្វីដែលបានបោះតាមជាទៅសំណាក់ហ
ហើយយើងត្រូវតាមព្រឹករបស់ព្រះថាអង្គមិនជានិយាយពើជាថាបើនេថាយើងមិននឹងអាចនេះអង្គយើងសរសើរសម្បត្តិហើយយើងត្រូវអាចជានិយាយថាជាប្រកបរបស់អាចទៅជួបគណៈសម្បត្តិនេះទឹកប្រកបណាយើងត្រូវតាមថារាល់ផលតាមទីលើយកមកខ្ញុំជាផលតាមអង្គទៅទៅខ្ញុំជាផលតាមតែព្រមតែជាការកំឡងសម្រាប់អ្នកដែលមិនបានតាមឬក៏អ្នកដែលមិនបានចាប់អារម្មណ៍តែប៉ុណ្ណោះយើងនិយាយដូចនេះដើម្បីកុំឲ្យនៅពេលដែលយើងជួបរឿងនេះក៏ឲ្យយើងមានការស្រុកទុកស្រពិលតែយើងក៏ឆ្លងដែរទេនេះដូចជាអ្នកគ្រូថាគេនិយាយមកដូចជាអ្នកគ្រូថាដែរគេនិយាយមកដូចជាផងដែរថាយើងគួរធ្វើយ៉ាងម៉េចអញ្ចឹងអ្វីដែលយើងគួរឆែកបោកនោះគឺយើងត្រូវតែថាអង្គសុខាណាគួរតាបានវិបាកយ៉ាងខ្លាំងមកហើយគឺមានអ្វីដែលសម្រាប់ស្របទៅទៅទៀតទេអញ្ចឹងយើងជឿទៅអង្គគឺទៅគរសោហើយបបាយដែលយើងនឹងតាមបានហើយគឺជាជំនឿដែលតាមវត្តគឺតែជាជំនឿហើយអង្គសុខាណាគួរតាចាប់ឲ្យមានជំនឿជាជំនឿដែលមានវិញ្ញាណខាងមកសូមអង្គអរគុណបានពរមកយើងជឿតាមគាត់ក៏ហើយពីបងប្អូនថ្ងៃនេះគឺជាសកម្មភាពបង្កើនលើការរកសកម្មភាពរបស់យើងទៅចំពោះអង្គសុខាណាមួយថានេះដូចជាការសន្ទនាទៅខាងដូចជាការសំអរអនុសាវរណ៍សាឡាមលើនបីយូមូហាំម៉ាត់សលឡោះអាឡៃហ៊ីវ៉ាសាឡាមអល់ឡោះមសាឡាឡាមូហាំម៉ាត់វ៉ាឡាអានមូហាំម៉ាត់តាមសលឡោះអាឡៃអ៊ីប្រាហ៊ីមវ៉ាឡាអានអ៊ីប្រាហ៊ីមអ៊ីនណាហ្វាហ្វីមូឌីاللهم اغفر للمسلمين والمسلمات والمؤمنين والمؤمنات الاحياء منهم والاموات ربنا لا تزغ قلوبنا بعد إذ هديتنا وهب لنا من لدنك رحمه انك انت الوهاب ربنا ظلمنا انفسنا وان لم تغفر لنا وترحمنا لنكونن من الخاسرين ربنا هب لنا من ازواجنا وذرياتنا واجعلنا للمتقين إماما ربنا اغفر لنا ولإخواننا الذين سبقونا بالإيمان ولا تجعل في قلوبنا غلا للذين آمنوا ربنا إنك رؤوف رحيم ربنا اغفر لنا ولوالدينا وارحمهم كما ربونا صغيرا ربنا تقبل منا إنك أنت السميع العليم وتب علينا إنك أنت التواب الرحيم ربنا آتنا في الدنيا حسنة وفي الآخرة حسنة وقنا عذاب النار إن الله يأمر بالعدل والإحسان وإيتاء ذي القربى وينهى